សូមព្រះជាម្ចាស់បានប្រកបរពោគឺស្ដាយលើពិភពលោកទាំងមូលបានប្រទាននំមកផែនដីនេះឲ្យក្មេងៗក្នុងនាមព្រះយេស៊ូវជាបត្រានៃព្រះដ៏មានគ្រប់ជាស្រាសូមអរគុណព្រះអង្គដែលប្រទានសេចក្តីសុខសាន្តដល់ពិភពលោកនេះទូលមកសូមអរគុណព្រះអង្គអាមែនបាទបាទបាទនេះពីរថងអមមួយថងពីរនាក់ពីរនាក់ណាហើយពីរនាក់ពីរនាក់ណាពីរនាក់ពីរនាក់កាន់ដៃគ្នាពីរពីរនាក់ទៅណាពីរនាក់ពីរនាក់ណាគេអូអាតោះវិញណាតាំងលិនណែពីរនាក់ណាពីរនាក់ណានេះអត់មានទេតើមានគូតើមានគូទៅក្រោយអោះណាណាពីរនាក់ពីរនាក់ណែណែណែពីរនាក់មកថងទៅណែពីរនាក់នេះពីរនាក់អាផៅអ្នកនេះអាអាចាក់គ្នានេះអាក៏ហមនឹងបានណែគុំមកពីរម៉ែតកោអាមកនេះម៉ែយកនេះហ៎ចាប់ម្នាក់ហើយអត់អត់ខ្លួនទេបាទចាំទៅ